សួស្តីអ្នកគ្នាជាខ្ញុំមកទៀតហើយអ្នកគ្នាហើយខានចេញវីដេអូមួយថ្ងៃពីរថ្ងៃអ្នកគ្នារវល់តែដេញចាប់មាន់អ្នកគ្នាហើយបើថាមាន់ហ្នឹងគឺក្បាលរឹងមែនតើអ្នកគ្នាគឺអត់ឲ្យយើងចាប់ទេអ្នកគ្នារត់រហូតតែម្ដងរត់លុះខ្សែតែម្ដងអ្នកគ្នាហើយបើខ្ញុំគឺរត់ដែរអ្នកគ្នាសម្បីតែវីដេអូគាត់បានធ្វើដែរកន្លែងតែរត់ចាប់វានឹងឯងអ្នកគ្នាហើយចាប់អត់បានទេអ្នកគ្នាហើយចឹងបើសិនជាបងបងអូនតគ្នាដែលមានមាន់ច្រើនក៏ដូចចាប់មាន់បានច្រើនហ្នឹងគឺចែកខ្ញុំញ៉ាំមួយផងដោយសារតែមួយរយៈនេះគឺអត់ដែលបានមាន់ញ៉ាំទេអ្នកគ្នាគឺខ្សត់ខ្សោយមែនទេអ្នកគ្នាហើយអាសូរតែរាងធំអ្នកគ្នារាងត្រឹម Heroic ផ្កាយ4ផ្កាយ5អ្នកគ្នាចាប់មាន់អត់បានអ្នកគ្នាចាំមកថាទឹកដៃល្អវាពិបាកចឹងមែនអ្នកគ្នារហូតតែមាន់ញ៉ាំមួយអត់បានអ្នកគ្នាតែត្រង់នេះគឺ enemy មួយអ្នកគ្នារះជាមួយនឹង Max 7នេះឆាច់ឆាច់ដាច់តែម្ដងអ្នកគ្នាអែមស្នេហ៍យើងទទួលបាន2 kill ដូចគ្នាអ្នកគ្នាហើយយើងដាក់ឈាមតិចតិចមកហើយនិយាយថាមួយរយៈហ្នឹងទឹកដៃមិនដែរបងប្អូនទាំងគ្នាហើយវគ្គរែងយើងបានមន់ច្រើនអត់ហើយអឺបាន kill ច្រើនអត់ហើយសម្រាប់ខ្ញុំវិញគឺ7ហើយអ្នកគ្នាមន់ក៏អត់ជ្រាល kill ច្រើនក៏អត់ដូចគ្នាអ្នកគ្នាគឺចប់តែម្ដងត្រង់នេះគឺ enemy មួយរះឆាច់ឆាច់ដាច់បណ្ដោយអ្នកគ្នាជាមួយនឹង XM8 យើងអ្នកគ្នាហើយផ្ដាច់យកតែម្ដងទៅនៅសារគ្នាគាត់មកនៅនឹងច្រើនដែរអ្នកគ្នាហើយត្រង់នេះឃើញ enemy មួយទៀតប៉ុន្តែក៏រត់វៀងទៅខាងនោះហើយឥឡូវយើងវៀងមកខាងនេះវិញអ្នកគ្នាដាក់01បារម្ភជាមួយនឹងស្មៅឃើញគាត់អើតមកអ្នកគ្នាហើយយើងកាន់ Max 7មកឃើញគាត់រត់មកឆាច់ឆាច់ជាមួយនឹង Max 7យើងគឺដាច់តែម្ដងអ្នកគ្នាមកក្រោយមួយទៀតរះជាមួយ Max 7មួយទៀតគឺដាច់មួយទៀតអ្នកគ្នាអែមស្នេហ៍អញ្ចឹងមកដល់ត្រង់នេះគឺយើងទទួលបាន3 kill ដែរអ្នកគ្នាអញ្ចឹងអត់មានជាបញ្ហាទេហើយយើងរត់ទៅមុខទៀតអ្នកគ្នាដោយសារតែម្ដងនេះគឺឃើញ enemy មួយទៀតរះជាមួយនឹងកំភ្លើងតូចវិញអ្នកគ្នាដោយសារតែសេរីអត់ទាន់ត្រូវអ្នកគ្នាឬកំភ្លើងអត់ទាន់ត្រូវដោយសារតែខ្ញុំចុចលឿនពេកបញ្ញាប់អស់អ្នកគ្នាត្រង់នេះឃើញរបស់ free ឲ្យយើងហើយគប់តកកមួយដាក់ style ទៅបានថ្មីមួយអ្នកគ្នាចឹង style នេះចាប់អស់ច្រើនដែរចឹងអ្នកគ្នាចឹងហើយយើងផ្ដាច់គាត់ហើយក៏ដាក់ style នឹងមួយទៅអ្នកគ្នាជាមកមើលទៅរៀងឌឺរៀងអីគឺខ្ញុំអត់បានឌឺទេអ្នកគ្នាដោយសារតែខ្ញុំដាក់ style នឹងលេងចឹងអ្នកគ្នាហើយដោយសារតែ style នឹងទៅបានថ្មីអ្នកគ្នាខ្ញុំអត់ដែលបានដាក់ទេអ្នកគ្នាចឹងហើយពេលគុំតកកចូលទៅក្នុងនោះក៏ឆ្លៀតដាក់លេងតិចតួចចឹងអ្នកគ្នាមកដល់ត្រង់នេះគេបាញ់ដាច់ខ្ញុំមួយក៏ដូចជាគ្នាខ្ញុំមួយអ្នកគ្នាដាច់ទាំងពីរទៅម្ដងអ្នកគ្នាចឹងហើយនៅសល់គ្នាខ្ញុំមួយនៅក្រៅ zone អ្នកគ្នាចឹងអត់ជាបញ្ហាក៏រត់ចូល zone តេស្តតេស្តមកដែរអ្នកគ្នាហើយនិយាយពីវគ្គនេះក៏បាន chicken ដែរអ្នកគ្នាដោយអ្នកគ្នាឃើញស្រេចហើយគឺដាច់អស់ហើយនៅសល់តែគ្នាខ្ញុំម្នាក់ទេចឹងហើយគឺអត់បាន chicken ទេអ្នកគ្នាហើយ chicken ឥឡូវគឺពិបាករអ្នកគ្នារែងខ្ញុំត្រឹម heroic ផ្កាយ4អ្នកគ្នាពិបាករ chicken បើសិនជាអ្នកគ្នាបាន chicken ច្រើនវគ្គអីក៏ដូចជាទឹកដៃល្អអីនេះគឺជួយ support ខ្ញុំផងអាច add ID លេងបានអាចជួយរែងខ្ញុំមកក៏ដូចជាជួយឲ្យខ្ញុំបានមន់អញ្ចឹងអ្នកគ្នាត្រង់នេះក៏ដាក់0ហើយ0ស៊ីឈឺមែនតើអ្នកគ្នាបឺនយកបឺនយកតែម្ដងអស់បានហើយអ្នកគ្នាដាច់ជាមួយនឹង0តែម្ដងអ្នកគ្នាហើយរែងខ្ញុំគឺ Heroic ផ្កាយ4អ្នកគ្នាចិត្តផ្កាយ5ហើយហើយអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងអ្នកគ្នាអរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye។